តើអ្នកកំពុងពិចារណាទ្វារឈើធម្មជាតិប៉ុន្តែបារម្ភអំពីសត្វល្អិតមែនទេវីដេអូនេះគឺសម្រាប់អ្នកសត្វហ្វូកេត្រូវបានចាត់ទុកថាជាសត្រូវលេខ1នៃឈើធម្មជាតិប៉ុន្តែតើសត្វកណ្ដៀរពិតជាមានគ្រោះថ្នាក់ខ្លាំងណាស់ដែលអ្នកត្រូវលុបបំបាត់ទ្វារឈើធម្មជាតិទាំងស្រុងហើយមិនប្រើប្រាស់វាមែនទេកុំបារម្ភការពិតគឺថាប្រសិនបើព្យាបាលបានត្រឹមត្រូវទ្វារឈើធម្មជាតិអាចធន់នឹងសត្វល្អិតបានទាំងស្រុងវិធានការព្យាបាលដូចជាការពារសត្វល្អិតតាំងពីដំបូងការប្រើឈើដែលមានគុណភាពខ្ពស់និងការថែទាំជាប្រចាំប្រាកដជាមិនធ្វើឲ្យអ្នកខកចិត្តនោះទេប៉ុន្តែក៏នឹងជួយឲ្យទ្វារឈើរបស់អ្នកប្រើប្រាស់បានយូរនិងស្រស់ស្អាតតាមពេលវេលាផងដែរជំនួសឲ្យការព្រួយបារម្ភច្រើនពេកអំពីទ្វារឈើធម្មជាតិងាយនឹងសត្វល្អិតចូលវិនិយោគលើទំហំគ្រួសាររបស់អ្នកដោយជ្រើសរើសឈើដែលមានគុណភាពនិងថែទាំវាឲ្យបានត្រឹមត្រូវអ្នកប្រាកដជាទទួលបានផលិតផលប្រើប្រាស់បានយូរនិងសុវត្ថិភាពតើអ្នកមានសំណួរបន្ថែមអំពីផលិតផលទ្វារនេះទេទុកព័ត៌មានរបស់អ្នកនៅក្នុងផ្នែក comment ខាងក្រោមឬទូរស័ព្ទទៅ hotline ដើម្បីទទួលបានចម្លើយនៅថ្ងៃនេះ។